ដែលត្រូវបានព័ត៌មានថ្មីថ្មីបានហេតុការណ៍លោកអ្នកគ្រាន់តែជួយជួយដល់ចុចសាប់ស្ក្រាបចុចលើសញ្ញារបស់រដ្ឋាភិបាលកម្ពុជាក៏បានបញ្ចេញប្រតិកម្មខ្លាំងៗទៅលើទីភ្នាក់ងារសារព័ត៌មានវៀតណាមដែលចុះផ្សាយកាលពីពេលថ្មីថ្មីនេះថាវៀតណាមរដ្ឋបន្ទឹងអ្នកដំណើរពីកម្ពុជាដើម្បីទប់ស្កាត់ជំងឺកូវីដ19លោកហ៊ុនសែនយល់ថាការចុះផ្សាយបែបនេះគឺធ្វើឲ្យមានការយល់ច្រឡំថាកម្ពុជាជាប្រទេសមានហានិភ័យ
បាលវៀតណាមហេតុអីបានឯងដាក់ប្រទេសខ្ញុំទៅជាប្រទេសដែលមានហានិភ័យសម្រាប់ប្រទេសវៀតណាមហើយខ្ញុំបានប្រាប់ប្រាក់សកលខ្ញុំថាប្រាប់ទូតវៀតណាមថារឿងនេះវាคล้ายទៅជាបញ្ហាបើសិនជាប្រជាជនកម្ពុជាប្រតិកម្មវិញប្រជាជនកម្ពុជាក៏បិទព្រំដែនមិនឲ្យវៀតណាមឆ្លងចូលមកអាហ្នឹងវាមិនរងគ្រោះទាំងសងខាងរីឯនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនតូឡាមានប្រសាសន៍ថាប្រសិនបើលោកហ៊ុនសែនសង្ស័យខ្លួនឯងបែបនេះគួរតែគំសើនៅចិត្តឬក៏ស្និទ្ធស្នាលជាមួយនឹងប្រជាពលរដ្ឋទន្ទឹមគ្នានេះលោកជំរុញឲ្យអាជ្ញាធរបន្តស្រាវជ្រាវប្រមូលអ្នកដែលធ្លាប់ប្រស្រ័យទាក់ទងជាមួយនឹងបរិសុទ្ធជនជាតិជប៉ុននិងបរិសុទ្ធខ្មែរដែលកំពុងផ្ទុកជំងឺ Covid-19 នោះយកទៅធ្វើតេស្តសុខភាពទាំងអស់ដើម្បីធានាថាពួកគេមានសុវត្ថិភាពនិងគ្មានចម្លងពីមួយទៅមួយម្យ៉ាងវិញទៀតលោកមឿនតូឡាយល់ថាដើម្បីឲ្យប្រជាកម្ពុជានិងប្រទេសនានាទុកចិត្តលើកម្ពុជាថាជាប្រទេសមានសុវត្ថិភាពនោះគឺរដ្ឋាភិបាលត្រូវតែពង្រឹងសមត្ថភាពក្រសួងសុខាភិបាលនិងត្រូវតែចាត់វិធានការទប់ស្កាត់និងបង្ការជំងឺ Covid ឲ្យមានប្រសិទ្ធភាពជាងពេលបច្ចុប្បន្នរដ្ឋមួយទូទៅទីបរដ្ឋគឺការខ្វល់ខ្វាយការពារឬក៏ការលើកស្ទួយនៅសុខាភិបាលរបស់ពលរដ្ឋគេអញ្ចឹងចឹងចង់មិនចង់គេត្រូវតែមានវិធានការណាមួយដើម្បីការពារហើយនិងលើកស្ទួយនៅសុខាភិបាលរបស់ពលរដ្ឋគេឲ្យគ្រប់វិធានការទាំងអស់ពីយកការរឿងការទូតគេយករឿងអីហ្នឹងដាក់មកលើសិនសំខាន់ឲ្យពលរដ្ឋគេហ្នឹងកុំឲ្យមានបញ្ហាអាហ្នឹងគឺជាសំខាន់ប៉ុន្តែអ្វីដែលកម្ពុជាគួរប្រឹងធ្វើហ្នឹងគឺយើងត្រូវធ្វើយន្តការក្នុងការទប់ស្កាត់ឬក៏ការពីនៅការឆ្លងឬការរាតត្បាតនៃ COVID-19 ហ្នឹងបានច្បាស់លាស់ពេលដែលគេជឿថាប្រទេសកម្ពុជាមានប្រព័ន្ធការពារឬប្រព័ន្ធទប់ស្កាត់ទៅមុំហើយអាហ្នឹងគឺប្រទេសផ្សេងក៏គេមានទំនុកចិត្តទៅលេងដករេតផាន់សម្រាប់ប្រទេសកម្ពុជាហើយមន្ត្រីសង្គមស៊ីវិលរូបនេះឲ្យដឹងដែរថាតាមពិតរដ្ឋាភិបាលកម្ពុជាគួរតែប្រកាសឲ្យមានការប្រុងប្រយ័ត្នជំងឺ COVID-19 ចាប់តាំងពីដំបូងនៃការផ្ទុះការរាតត្បាតប៉ុន្តែលោកសង្កេតឃើញថាការឆ្លើយតបរបស់រដ្ឋាភិបាលនៅមានភាពទូរលុងកូពីប្រទេសដតីដូចជាមិនបានបិទជើងហោះហើរនឹងការអនុញ្ញាតឲ្យកប៉ាល់ Vesterdam ចូលចតនៅក្នុងកំពង់ផែខេត្តព្រះសីហនុដែលទាំងគ្មានយន្តការពិនិត្យសុខភាពឲ្យបានគ្រប់គ្រាន់នឹងមិនបានដាក់អ្នកទេសចរទាំងនោះឲ្យនៅដាច់ដោយឡែកមួយរយៈសិនការទុកចិត្តរបស់ពលរដ្ឋវាមិនសំខាន់ទៅលើការពីងាវរបស់មានរំងំដល់មុខទេតតែមន្ត្រីពេទ្យខ្លួនឯងហ្នឹងត្រូវតែរឹងប្រែងបង្ហាញអំពីសេវាល្អជូនពលរដ្ឋឧទាហរណ៍ប្រហែលថ្ងៃនេះខ្ញុំមិនដឹងថាព័ត៌មាននឹងពិតប៉ុណ្ណាបានសោមនោះថាមានប្រជាពលរដ្ឋទៅពិនិត្យសុខភាពដើម្បីរកកូវីដនឹងដែរបន្ទាប់មកពេទ្យហ្នឹងអត់ឲ្យចេញពីពេទ្យហើយតតែមានការឲ្យលុយ500ដុល្លារហ្នឹងបានឲ្យជាពេលខ្ញុំមិនដឹងថារឿងនឹងរឿងពិតឬមិនពិតប៉ុណ្ណាណាប៉ុន្តែបើសិនជារឿងនឹងរឿងពិតមែនអាហ្នឹងគឺជារឿងគ្រោះថ្នាក់សម្រាប់ជាតិហើយគួរតែរោពេទ្យនឹងឲ្យឃើញបើសិនជារឿងពិតណាហ្នឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋលែងទុកចិត្តហើយអ្នកដែលគាត់សង្ស័យគាត់អត់ហ៊ានទៅពិនិត្យមកកាលពីថ្ងៃទី7ខែមីនាក្រសួងសុខាភិបាលប្រកាសថាបរិសុទ្ធខ្មែរម្នាក់អាយុ38ឆ្នាំបានឆ្លងជំងឺ COVID-19 បរិសុទ្ធខ្មែរម្នាក់នោះគឺជាមនុស្សម្នាក់នៅក្នុងចំណោម4នាក់ដែលជាអ្នកប៉ះពាល់ផ្ទាល់នឹងធ្វើការជិតស្និទ្ធជាមួយបរិសុទ្ធជនជាតិជប៉ុនដែលគេបានរកឃើញថាមានផ្ទុកជំងឺ COVID-19 នៅពេលដែលទៅដល់ប្រទេសជប៉ុនវិញបន្ទាប់ពីចាកចេញពីកម្ពុជាកាលពីថ្ងៃទី3ខែមីនាបរិសុទ្ធខ្មែររូបនោះកំពុងត្រូវគេដាក់នៅក្នុងបន្ទប់ដាច់ដោយឡែកមួយនិងកំពុងបន្តព្យាបាលពីក្រុមគ្រូពេទ្យនៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបចំណែកសមាជិកគ្រួសារ3នាក់របស់បរិសុទ្ធនោះនិងអ្នកប៉ះពាល់ផ្ទាល់ជាមួយបរិសុទ្ធជនជាតិជប៉ុន3នាក់ក៏កំពុងដាក់ឲ្យនៅដាច់ដោយឡែកនឹងតាមដានសុខភាពរយៈពេល14ថ្ងៃដែរអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់ពីស្ថានភាពសុខភាពរបស់អ្នកទាំងនោះបានទេនៅថ្ងៃទី9ខែមីនាដោយទូរស័ព្ទទៅអ្នកនាំពាក្យក្រសួងសុខាភិបាលគឺលោកលីសុវណ្ណនិងអ្នកស្រីអៅវ៉ាន់ឌិនព្រមទាំងអភិបាលខេត្តសៀមរាបលោកទាសីហាជាច្រើនដងតែគ្មានអ្នកទទួលក្រោយការរកឃើញករណីឆ្លងជំងឺ COVID-19 លើពលរដ្ឋខ្មែរម្នាក់នៅខេត្តសៀមរាបពលរដ្ឋនៅក្នុងខេត្តមួយនេះមានការភ័យខ្លាចដោយម្នាក់ៗមិនហ៊ានដើរចេញទៅណាទេដែលធ្វើឲ្យទីក្រុងទេសចរមួយនេះមានសភាពស្ងប់ស្ងាត់លោកហ៊ុនសែនប្រកាសថាលោកគ្រូនឹងទៅខេត្តសៀមរាបឆាប់ៗដើម្បីសួរសុខទុក្ខអ្នកជំងឺនិងដើម្បីលើកទឹកចិត្តកុំឲ្យពលរដ្ឋមានការភ័យខ្លាច
ក៏ត្រឹមថ្ងៃទី9ខែមីនាមានអ្នកឆ្លងជំងឺ COVID-19 សរុបកើនឡើងដល់ជាង 110,000 នាក់នៅលើពិភពលោកហើយអ្នកស្លាប់កើនឡើងដល់ជាង 3,800 នាក់ហើយភាគច្រើននៅក្នុងប្រទេសចិនមានរោគនេះកំពុងមានសន្ទុះរាលដាលខ្លាំងនៅប្រទេសកូរ៉េខាងត្បូងប្រទេសអ៊ីតាលីប្រទេសអ៊ីរ៉ង់ប្រទេសអាល្លឺម៉ង់បារាំងនិងសហរដ្ឋអាមេរិកចានីខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីតកតងទៅនឹងការផ្សព្វផ្សាយអំពីជំងឺ COVID-19 នេះដែរនៅមុននេះបន្តិចស្នងការនគរបាលក្រុងភ្នំពេញលោកសថេតបានប្រាប់អាស៊ីសេរីថាសមត្ថកិច្ចបានចាប់ឃាត់ខ្លួនបុរសម្នាក់ពាក់ព័ន្ធនឹងការបង្ហោះវីដេអូឃ្លីបតាមបណ្ដាញសង្គម Facebook អំពីការឆ្លងជំងឺ COVID-19 ដែលសមត្ថកិច្ចចោទថាគឺជាការបំពុលសង្គមលោកសថេតបញ្ជាក់ថានៅថ្ងៃទី10មីនាស្អែកនេះសមត្ថកិច្ចនឹងបញ្ជូនជនសង្ស័យដែលមានឈ្មោះថាកួយសំអាតទៅតុលាការក្រឹតដោយចោទប្រកាន់ពីបទញុះញង់ប្រព្រឹត្តបទល្មើសជាអាតាមរយៈការបង្ហោះវីដេអូឃ្លីបរបស់ខ្លួនលើបណ្ដាញសង្គម Facebook អំពីការឆ្លងជំងឺរលាកផ្លូវដង្ហើម COVID-19 ពេលឥឡូវនេះពេលយើងគាត់មកហ្នឹងគឺដោយសារគាត់នឹងមកធ្វើឲ្យមានការភ័យខ្លាចពីរឿងអាកូវីដហ្នឹងណាបាទហើយក៏តាមបញ្ជារបស់លោកមេប្រធានគឺធ្វើការគាត់សាកសួរគាត់ទៅបានសារភាពដែរគឺអ្វីដែលគាត់ឡាយនៅអីមកមកទលេហ្នឹងបាទហើយផែជាស្អែកអីយើងបញ្ជូនទៅគណៈការឲ្យផុតណាតាមនីតិវិធីបាទកម្លាំងនគរបាលខណ្ឌមានជ័យនៅថ្ងៃទី9មីនាឆ្នាំ2020នេះសហការជាមួយកម្លាំងនគរបាលការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យានៃស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញចាប់ខ្លួនបុរសឈ្មោះកួយសំអាតនេះបន្ទាប់ពីលោកបានបង្ហោះ Facebook របស់ខ្លួនដែលដាក់ឈ្មោះថាទេពវិសាលក្នុងវីដេអូឃ្លីបនេះលោកកួយសំអាតឬទេពវិសាលបាននិយាយអរគុណវៀតណាមដែលរកឃើញករណីជនជាតិជប៉ុនផ្ទុកមេរោគសារ COV2 ឬក៏កូវីដបន្ទាប់ពីបរិសុទ្ធរូបនេះចេញពីកម្ពុជាបាទជំរាបសួរបងប្អូនទាំងអស់គ្នាយើងទាំងអស់គ្នាគួរតអរគុណយួនទៅកុំតបានយួនស្រែកថាប្រទេសកម្ពុជាមានCOVID-19 ឬក៏វីរុសកូវីដទេបបីប្រជាជនទូទាំងប្រទេសអត់ដឹងថាប្រទេសកម្ពុជានេះមាន COVID-19 ឬកូវីដទេអញ្ចឹងយើងគួរតអរគុណយួននេះសំណាងហើយដែលយួនស្រែកណាថាប្រទេសកម្ពុជាមានកូវីដ19ឬក៏កូវីដនឹងបើប្រជាជនធម្មតាស្រែកវិញប្រហែលជាតាមចាប់ទៀតហើយបាទលោកសថេតបានបញ្ជាក់ថាជនសង្ស័យឈ្មោះកួយសំអាតឬទេពវិសាលនេះមានអាយុ35ឆ្នាំរស់នៅភូមិព្រែកតាគង់សង្កាត់ចាក់អង្រែលើខណ្ឌមានជ័យមានមុខរបរជាអ្នកលក់ទំនិញតាមអនឡាញលោកសថេតអាងថាជនសង្ស័យរូបនេះបានសារភាពពីទោសកំហុសរបស់ខ្លួនតែលោកសថេតបញ្ជាក់ថាទោះបីជាជនសង្ស័យបានសារភាពបែបនេះក្តីសមត្ថកិច្ចរបស់លោកនៅតែបញ្ជូនជនសង្ស័យទៅតុលាការនៅថ្ងៃស្អែកដដែលបាទឥឡូវយើងងាកចេញពីជំងឺ COVID-19 ឬមួយក៏វីរុសកូវីដនេះបន្តិចសិនតើលោកអ្នកនាងជ្រាបទេថាអ្នកធំពីររូបនៃរបបក្រុងភ្នំពេញដែលត្រូវជាឪពុកនិងកូននឹងគ្នាបានគ្រប់គ្រងធម្មពលអគិសនីនៅកម្ពុជាអស់រយៈពេល20ឆ្នាំកន្លងទៅនេះហើយក្នុងអំឡុងពេល20ឆ្នាំនេះពួកគេទិញដីទិញផ្ទះនៅ Florida និងនៅរដ្ឋ Georgia នៃសហរដ្ឋអាមេរិកក្នុងតម្លៃវ៉លលៀនដុល្លារតើអ្នកធំពីររូបនោះជាណាលោកនាងប្រហែលជាមិនទាន់បានស្គាល់ទេក៏ប៉ុន្តែលោកហ៊ុនសែនបានស្គាល់ច្បាស់ហើយលោកដឹងទៀតថាលុយដែលពួកគេយកទៅទិញដីទិញផ្ទះនោះបានមកពីអំពើពុករលួយហើយបើមានមន្ត្រីណាមានលុយសល់ចាយមិនអស់យកទៅទុកនៅនឹងប្រទេសអាមេរិកហើយត្រូវអាមេរិករើសអស់ខ្ញុំស្វាគមន៍ការរើសអស់ព្រោះនោះជាប្រាក់បានមកពីអំពើពុករលួយយកទៅអានឹងដើម្បីឲ្យខ្ញុំបានឃើញមុខមាត់ពិតនៃមន្ត្រីដែលមានប្រាក់យកចាយមិនអស់យកចោលទៅទីគេ
បាទនៅថ្ងៃពុធទី11មីនានេះយើងនឹងបង្ហាញមុខមាត់ពិតនៃមន្ត្រីដែលចាយលួនលុយមិនអស់ហើយយកទៅទុកនៅអាមេរិកនេះបាទសូមអញ្ជើញលោកនាងរងចាំទស្សនារបាយការណ៍ស៊ើបអង្កេតពិសេសមួយអំពីរឿងនេះនារាត្រីថ្ងៃពុធទី11មីនានេះកុំបីខានឡើយបាទលោកនាយកទីមេត្រីលោកនាយករដ្ឋមន្ត្រីខុនសែនប្រកាសថាលោកនឹងឲ្យគ្រូពេទ្យយកសំណាក់របស់លោកទៅពិនិត្យរោគជំងឺ COVID-19 ក្រោយពីលោកមានអាការៈតឹងច្រមុះសង្គមស៊ីវិលយល់ថាប្រសិនបើលោកហ៊ុនសែនសង្ស័យខ្លួនឯងដូច្នេះគួរតែកុំទៅនៅជិតស្និទ្ធជាមួយមនុស្សដទៃដើម្បីជៀសវាងការចម្លងមេរោគក្នុងករណីពិនិត្យទៅឃើញលទ្ធផលវិជ្ជមានបាទសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនឹងមានផ្សាយជូនលោកនៅនាងនេះពេលបន្តិចទៀតនេះក្រសួងអប់រំយុវជននិងកីឡាណែនាំឲ្យអង្គភាពស្ថាប័នមន្ទីរគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនទាំងអស់ក្រោមអូវាទត្រូវរៀបចំសម្ភារៈសម្រាប់មេរោគដូចជាអាកុលសាប៊ូប្រព័ន្ធទឹកស្អាតកន្លែងលាងដៃនិងពង្រឹងវិធានការអនាម័យនៅតាមគ្រឹះស្ថានរបស់ខ្លួនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជួនណារុនបញ្ជាក់ក្នុងសេចក្តីណែនាំចុះថ្ងៃទី9មីនានេះថាវិធានការការពារនេះគឺបន្ទាប់ពីមានការរកឃើញករណីបរិសុទ្ធជនជាតិខ្មែរមួយរូបមានផ្ទុកជំងឺរលាកផ្លូវដង្ហើមថ្មី COVID-19 វិធានការរៀបចំសម្ភារៈសម្រាប់មេរោគនិងវិធានការពង្រឹងការធ្វើអនាម័យបង្គាប់ឲ្យអនុវត្តចាប់តាំងពីថ្នាក់ក្រសួងដល់គ្រឹះស្ថានសិក្សាទាំងអស់ហើយអង្គភាពនីមួយៗត្រូវចូលរួមផ្សព្វផ្សាយវិធានការទាំងនេះអង្គភាពក្រោមអវ៉ាតក្រសួងអប់រំទាំងអស់ក៏ត្រូវសហការជិតស្និទ្ធជាមួយមជ្ឈមណ្ឌលសុខភាពឬមន្ទីរពេទ្យដើម្បីឆ្លើយតបឲ្យទាន់ពេលវេលាហើយប្រសិនបើមានបុគ្គលិកអប់រំឬសិស្សានុសិស្សមានរោគសញ្ញាសង្ស័យថាក្អកកណ្ដាស់ផ្ដាសាយហៀសំបោឈឺក្បាលឈឺបំពង់កពិបាកដកដង្ហើមរាគឬក្អួតត្រូវណែនាំទៅព្យាបាលនៅមណ្ឌលសុខភាពឬមន្ទីរពេទ្យក្បែរសាលាឬហៅលេខទូរស័ព្ទ115ដើម្បីទទួលបានព័ត៌មានថ្មីៗពី SC សេរីសូមអញ្ជើញលោកអ្នកនាង Subscribe Channel YouTube របស់យើងរួចចុចលើរូបកណ្ដឹងនេះបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាលោកនឹងត្រូវឲ្យគ្រូពេទ្យយកសំណាក់របស់លោកទៅពិនិត្យរោគជំងឺ COVID-19 ក្រោយពីលោកមានអាការៈតឹងច្រមុះសង្គមស៊ីវិលយល់ថាប្រសិនបើលោកហ៊ុនសែនសង្ស័យខ្លួនឯងដូច្នេះគួរតែគុំទៅនៅជិតស្និទ្ធជាមួយមនុស្សដទៃទៀតដើម្បីជៀសវាងការចម្លងមេរោគក្នុងករណីពិនិត្យទៅឃើញលទ្ធផលវិជ្ជមានបាទភិរដ្ឋនី Washington អ្នកស្រីសូជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាសាធារណៈថាលោកសង្ស័យខ្លួនឯងថាអាចឆ្លងជំងឺ COVID-19 ការប្រកាសបែបនេះធ្វើឡើងនៅក្នុងពិធីសម្ពោធផ្លូវជាតិលេខ55នៅក្នុងស្រុកវាលវែងខេត្តពោធិ៍សាត់នៅថ្ងៃទី9ខែមីនាទោះបីជាលោកហ៊ុនសែនសង្ស័យខ្លួនឯងនឹងមិនទាន់បានពិនិត្យរកមេរោគក្តីក៏លោកមិនបានការពារខ្លួនឲ្យបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលនោះទេពលគឺមេដឹកនាំរូបនេះបានដាល់ចាប់ដៃជាមួយប្រជាពលរដ្ឋនិងអ្នកដទៃទៀតហាក់គ្មានការព្រួយបារម្ភទន្ទឹមគ្នានេះលោកហ៊ុនសែនក៏ប្រមានចាប់ខ្លួនអ្នកដែលចោទថាលោកបានធ្លាក់ខ្លួនឈឺហើយត្រូវបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យឯក្រៅប្រទេសឥឡូវខ្ញុំគិតថាត្រឡប់ទៅវិញខ្ញុំឲ្យពេទ្យយកសំណាក់ខ្ញុំយកទៅមើលដែរព្រោះខ្ញុំនិយាយទៅដូចរៀងតាំងច្មោះព្រោះចេះកាលណាខ្ញុំទៅឡើងម៉ាស៊ីនលើសតែពី1ម៉ោងទៅចាប់ប្រើរៀងតាំងច្មោះហើយរៀងតាំងច្មោះអាហ្នឹងជាទម្លាប់របស់ខ្ញុំនេះចាប់ប្រើនេះកុំថាមកឈឺហ្នឹងតែថាកូរ៉ូណាហើយអាមួយនោះផ្ដាំឯងហើយនៅកន្លែងនៅកំពង់ត្បែងអាហ្នឹងវាថាខ្ញុំទៅបានគេបញ្ជូនដោយស្ងាត់បំផុតទៅពេទ្យសិង្ហបុរីប្រយ័ត្នអញឲ្យប៉ូលីសទៅយកដល់ផ្ទះអញឲ្យប៉ូលីសទៅយកទៅហើយត្រូវដឹងតែឯងមួយថ្ងៃហើយនិយាយពីអីខ្លះកុំគិតស្មានតែគេមិនដឹងគ្រាន់តែពមៀនទេលើក្រោយតែឯងតដែលហ្នឹងអញចាប់ហើយអញចាប់យកឲ្យមកឃុំហើយក្នុងឱកាសនោះដែរលោកហ៊ុនសែនក៏នៅតែអំពាវនាវកុំឲ្យបរតភ័យខ្លាចហួហេតនឹងត្រូវទុកចិត្តលើក្រសួងសុខាភិបាលកម្ពុជាព្រោះថាប្រសិនបើពលរដ្ឋកម្ពុជារួមទាំងរូបលោកផងពិតជាមានជំងឺនេះមែនគឺប្រទេសវៀតណាមនិងថៃឬក៏សិង្ហបុរីក៏មិនទទួលយកទៅព្យាបាលដែរព្រោះគេខ្លាចឆ្លងនឹងតាមគោលការណ៍អង្គការសុខភាពពិភពលោកគឺរកឃើញនៅទីណាត្រូវទុកព្យាបាលនៅទីនោះ
្វីត្បិតតែអំពីឧនីកុំឲ្យបរដ្ឋភ័យខ្លាចនិងត្រូវទុកចិត្តក្រសួងជំនាញក្តីក៏លោកហ៊ុនសែនប្រកាសបញ្ជាក់ថាមកដល់ពេលនេះក្រសួងមានសមត្ថកិច្ចនៅមិនទាន់ប្រមូលអ្នកដែលធ្លាប់ប៉ះពាល់ឬក៏ប្រស្រ័យតាក់ទងជាមួយនឹងបរិយជនជាតិជប៉ុននិងបរិយជនជាតិខ្មែរដែលផ្ទុកជំងឺ COVID-19 ដើម្បីធ្វើតេស្តសុខភាពអស់នៅឡើយទេទោះយ៉ាងណាលោកស្នើឲ្យពលរដ្ឋដែលមានការសង្ស័យត្រូវសហការជាមួយក្រសួងសុខាភិបាលដើម្បីធ្វើតេស្តរកមេរោគឲ្យបានទាន់ពេលវេលាកុំឲ្យឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតបាទលោកនាងកញ្ញាជាទីមេត្រីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននៅថ្ងៃទី6មីនានេះសំទោសនៅថ្ងៃទី9មីនានេះបញ្ជាឲ្យមន្ត្រីស្ថាប័នពាក់ព័ន្ធបើកកិច្ចប្រជុំបន្ទាន់ដើម្បីរកមធ្យោបាយជួយដល់កម្មករដែលត្រូវបានព្យួរពីការងារជាមួយគ្នានេះលោកថាប្រទេសចិនបានដឹកវត្ថុធាតុដើមមកកម្ពុជាហើយដើម្បីបំពេញតម្រូវការរោងចក្រមួយចំនួនដែលកំពុងខ្វះខាតវត្ថុធាតុដើមសម្រាប់ផលិតសហជីពឯករាជ្យគ្រប់គ្រងវិធានការរបស់រដ្ឋាភិបាលក្នុងការជួយដោះស្រាយកម្មករដែលកំពុងជួបបញ្ហាក៏ប៉ុន្តែថាក្នុងរយៈពេលវែងរដ្ឋាភិបាលក៏ត្រូវតែប្រឹងប្រែងរក្សាឋានៈអនុគ្រោះពន្ធ EBA ពីទីផ្សារអឺរ៉ុបផងដែរបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើដល់ស្ថាប័នរដ្ឋនិងវិស័យឯកជនឲ្យផ្ដល់ការអនុគ្រោះបន្ថែមទៀតដល់កម្មករកាត់ដេរដែលត្រូវបានព្យួរពីការងារដែលលោកអះអាងថាមានចំនួនតិចជាង 20,000 នាក់លោកអំពីវនេះដល់ម្ចាស់រោងចក្រកុំឲ្យឆ្លៀតឱកាសនៃការព្យួរការងារនេះទៅជាការលុបចោលកិច្ចសន្យាការងាររបស់កម្មករជាមួយគ្នានេះលោកក៏ស្នើសុំឲ្យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុពន្យាពេលសម្រាប់ការសងបំណុលឬមិនយកការប្រាក់ពីកម្មករដែលត្រូវបានព្យួរពីការងាររហូតដល់ពួកគេមានការងារធ្វើឡើងវិញម្យ៉ាងវិញទៀតលោកក៏សំណូមពរដល់ម្ចាស់បូរីឬម្ចាស់ផ្ទះដែលលក់ផ្ទះបងរំលោះឲ្យកម្មករនិងបុគ្គលិកសន្តាគារមិនត្រូវផ្ដាច់កងត្រាក្នុងពេលដែលពួកគេត្រូវព្យួរពីការងារនោះឡើយប៉ុន្តែត្រូវពន្យាពេលបង់ប្រាក់វិញលើសពីនេះទៅទៀតលោកប្រាប់ឲ្យអគិសនីកម្ពុជានិងរដ្ឋកោទឹកអនុញ្ញាតឲ្យកម្មករដែលត្រូវបានព្យួរពីការងារអាចជំពាក់ថ្លៃទឹកភ្លើងសិនដោយសារពួកគេកំពុងខ្វះខាតជីវភាពឧទាហរណ៍តាគ្នាដល់ពេលសោះអញ្ចឹងពន្យាពេលសោះតែហើយបើត្រូវបង់ការប្រាក់ប្រចាំខែលើកលែងឲ្យទៅក្នុងរយៈពេលដែលគ្នាត្រូវព្យួរការងារនេះដែលសូមឲ្យយោគយល់ហើយអ្នកដែលទទួលរងផលប៉ះពាល់គឺមានម្ដងពីរម៉ឺននាក់ទេតាក់ទងនឹងដំណោះស្រាយរឿងកង្វះខាតវត្ថុធាតុដើមវិញលោកហ៊ុនសែនអះអាងថាភាគីចិនបានប្រើនាវាចំនួន7គ្រឿងដើម្បីដឹកទំនិញមកផ្គត់ផ្គង់ដល់រោងចក្រមួយចំនួននៅកម្ពុជាដែលកំពុងជួបបញ្ហាខ្វះខាតវត្ថុធាតុដើមលោកបញ្ជាក់ថានាវាចំនួន5គ្រឿងត្រូវចូលចតនៅកំពង់ផែក្រុងព្រះសីហនុហើយ2គ្រឿងទៀតត្រូវចូលចតនៅកំពង់ផែក្រុងហូជីមិញភាគខាងត្បូងនៃប្រទេសវៀតណាមលោកថាមូលហេតុដែលនាវា2គ្រឿងនោះត្រូវចូលចតនៅកំពង់ផែហូជីមិញដោយសារវត្ថុធាតុដើមទាំងនោះត្រូវផ្គត់ផ្គង់ឲ្យរោងចក្រនៅតំបន់សេដ្ឋកិច្ចពិសេសក្នុងខេត្តស្វាយរៀងថ្ងៃនេះចាប់ផ្ដើមចូលជើងទី1ផ្សែងចូលជើងទី2ហើយបើតាមព័ត៌មានមិត្តចិនឲ្យដឹងនាវា7គ្រឿងនេះមិនមែនដឹកត្រឹមតែខេត្ត3ហ្នឹងទេដឹករហូតដល់ខេត្ត5រហូតដល់សៀវការធូស្រាអាស៊ីស្រីបានតាក់ទងទៅអភិបាលខេត្តប្រសេនុលោកគួចំរើនអ្នកនាំពាក្យសាលាខេត្តលោកខៀងភិរំនិងអគ្គនាយកដ្ឋានគយលោកគុណញឹមជាច្រើនដងតាមទូរស័ព្ទដើម្បីសាកសួរថាតើនាវាទាំងនោះបានចូលចតនៅកំពង់ផែក្រុងប្រសេនុហើយឬនៅក៏ប៉ុន្តែពួកលោកមិនលើកទូរស័ព្ទប្រធានសហភាពសហជីពកម្ពុជាលោករងឈុនមានប្រសាសន៍ថាប្រសិនបើវត្ថុធាតុដើមទាំងនោះអាចមកដល់កម្ពុជាដោយការប្រកាសរបស់លោកហ៊ុនសែនមែននោះបញ្ហារោងចក្រកង្វះខាតវត្ថុធាតុដើមនឹងដោះស្រាយបានមួយកម្រិតទោះយ៉ាងណាលោកយល់ថាវត្ថុធាតុដើមទាំងនោះប្រហែលជាមិនគ្រប់គ្រាន់នោះទេហេតុនេះហើយទើបលោកហ៊ុនសែនអំពាវនាវដល់ម្ចាស់រោងចក្រមិនឲ្យលុបចោលកិច្ចសន្យាការងាររបស់កម្មករដែលត្រូវបានព្យួរពីការងារនោះលោករងឈុនយល់ស្របនឹងតួលេខដែលលោកហ៊ុនសែនលើកឡើងថាមានកម្មករតិចជាង 20,000 នាក់ដែលប៉ះពាល់ពីការព្យួរការងារដោយសារគណៈពេលនេះទើបតាជាដើមខែនៅឡើយក៏ប៉ុន្តែប្រសិនបើបញ្ហាមិនត្រូវបានដោះស្រាយឲ្យមានប្រសិទ្ធភាពនោះទេនោះផលប៉ះពាល់នឹងមានច្រើនជាងនេះ
តាមការវាយតម្លៃរបស់ក្រសួងថានៅក្នុងខែ3នេះវាត្រូវមានរោងចក្រប្រមាណ200រោងចក្រហើយនឹងកម្មករប្រមាណជា160,000ប៉ុន្តែឥឡូវនេះយើងទៅចូលសប្តាហ៍ទី1នៃខែមីនាទេដូច្នេះការវាយតម្លៃរបស់លោកនាយករដ្ឋមន្ត្រីមកដល់ថ្ងៃនេះប្រហែលប្រមាណជា20,000ហ្នឹងអាហ្នឹងមិនខុសទេប៉ុន្តែនៅរយៈពេលជាកន្លះខែទៀតយើងមិនដឹងថាតើមានរោងចក្រណាដាក់ពាក្យត្រូវព្យួរប្រមាណទៀតអាស៊ីសេរីបានព្យាយាមតាក់ទងសុំការបំភ្លឺអំពីបញ្ហានេះពីអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរកម្ពុជាហៅកាត់ថាជីម៉ាក់គឺលោកខេនលូជាច្រើនដងតាមទូរស័ព្ទនៅថ្ងៃទី9មីនាក៏ប៉ុន្តែទូរស័ព្ទចូលពុំមានអ្នកទទួលចំណែកអគ្គលេខាធិការរងសមាគមស្បែកជើងលោកងួនចន្ទរាវិញក៏មិនអាចតាក់ទងបានដូចគ្នាដែរពាក់ព័ន្ធនឹងវិធានការជួយសម្រាលបន្ទុករបស់កម្មករវិញលោកក្រុងឈុនយល់ថានេះជារឿងល្អប្រសើរប្រសិនបើរដ្ឋាភិបាលអាចធ្វើបានដោយមានប្រសិទ្ធភាពមែននោះជាពិសេសជួយវិញការស្នើឲ្យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុពន្យាពេលសម្រាប់ការសងបំណុលឬមិនគិតការប្រាក់នៅក្នុងអំឡុងពេលកម្មករត្រូវឈប់ពីការងារនោះលោកសាសូមបន្ថែមទៀតថារដ្ឋាភិបាលគួរតែអនុគ្រោះកុំយកថ្លៃទឹកថ្លៃភ្លើងពីកម្មករតែម្ដងក្នុងអំឡុងពួកគាត់ត្រូវឈប់ពីការងារយើងមើលទៅចំណុចដែលចាំបាច់តាក់ទងទៅនឹងបញ្ហាលុយកាក់ជាប់នៅធនាគារនឹងហើយបើរដ្ឋាភិបាលមានគម្រោងផែនការដោះស្រាយបញ្ហានឹងហើយគ្រាន់តែយើងចង់ធ្វើម៉េចឲ្យការចំណាត់ការនឹងមានប្រសិទ្ធភាពសម្រាប់បងប្អូនកម្មករកម្មការនីទៅបាទនាយកប្រតិបត្តិសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាហៅកាត់ថា CMA លោកផលវ៉ាន់ឌីឲ្យអាស៊ីសេរីដឹងថាសមាគមមីក្រូហិរញ្ញវត្ថុនិងសមាគមធនាគារគាំទ្រចំពោះសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលក្នុងការអនុវត្តវិធានការទប់ទល់និងផលប៉ះពាល់សេដ្ឋកិច្ចនិងសង្គមដែលកើតចេញមកពីវិបត្តិ COVID-19 លោកបញ្ជាក់ថាខាងសមាគមបានស្នើសុំឲ្យសមាជិករបស់ខ្លួនគប្បីរក្សាភាពទន់ភ្លន់និងពិនិត្យតាមលទ្ធភាពជាក់ស្ដែងនៅក្នុងការដោះស្រាយបំណុលយឺតយ៉ាវដែលបណ្ដាលមកពីផលប៉ះពាល់នៃជំងឺ COVID-19 លោកអះអាងទៀតថាសមាគមនឹងជួបជាមួយនឹងសមាជិករបស់ខ្លួនបន្ថែមទៀតដើម្បីជជែកអំពីលទ្ធភាពជាក់ស្ដែងក្នុងការអនុវត្តតាមអនុសាសន៍របស់ប្រមុខរដ្ឋាភិបាលកម្ពុជាសេចក្តីថ្លែងការណ៍របស់សម្ដេចនាយកលោកបានប្រកាសប្រាប់មិញនេះគឺជាព័ត៌មានបន្ថែមទៀតដែលសមាគមនឹងមានកិច្ចប្រជុំជាមួយសមាជិកយើងបន្ថែមទៀតអំពីលទ្ធភាពចាំបាច់រងឲ្យអស់លទ្ធភាពក្នុងការអនុវត្តកិច្ចការនេះដោយស្មារតីយោគយល់ចំពោះអតិថិជនដែលរងផលប៉ះពាល់កាលពីពេលថ្មីៗនេះរដ្ឋាភិបាលលោកហ៊ុនសែនបានសម្រេចលើកលែងពន្ធចំនួន6ខែដល់1ឆ្នាំពីរោងចក្រកាដេណាដែលជួបបញ្ហាខ្វះខាតវត្ថុធាតុដើមនិងរងផលប៉ះពាល់ពីការដកប្រព័ន្ធអនុគ្រោះពន្ធ EBA តាមរយៈសេចក្តីសម្រេចនេះម្ចាស់រោងចក្រទាំងនោះក៏ត្រូវរួចកតាបកិច្ចបងវិភាកទានចូលបេឡាជាតិរបបសន្តិសុខសង្គមហៅកាត់ថាបសសក្នុងអំឡុងពេលផ្ជួអាជីវកម្មរបស់ខ្លួនដែរទោះជាបែបនេះក្តីរោងចក្រដែលផ្អាកផលិតកម្មរយៈពេលខ្លីដោយខ្វះខាតវត្ថុធាតុដើមនោះត្រូវបង់ថវិកា 40% ហើយរដ្ឋាភិបាលនឹងជួយចេញ 20% បន្ថែមទៀតនៃប្រាក់ខែគោលចំនួន$190ក្នុងមួយខែសម្រាប់កម្មករដែលរងការផ្ជួពីការងារវិធានការនេះនឹងជួយដល់កម្មករដែលរងការផ្ជួសពីការងារឲ្យទទួលបានប្រាក់ឈ្នួលប្រហែល$120សម្រាប់រយៈពេល6ខែដើម្បីទទួលបានការបណ្ដុះបណ្ដាលវិជ្ជាជីវៈបន្ថែមនិងអំឡុងពេលរកការងារថ្មីប្រធានសហភាពសហជីពកម្ពុជាលោករងឈុនយល់ថារាល់វិធានការដែលរដ្ឋាភិបាលដាក់ចេញមកនេះសុទ្ធសឹងតែជាដំណោះស្រាយល្អក្នុងរយៈពេលខ្លីនិងសម្រាប់កម្មករដែលកំពុងប៉ះពាល់អំពីរឿងផ្ជួសការងារក៏ប៉ុន្តែលោកថារឿងសំខាន់ជាងនេះទៅទៀតនោះគឺរដ្ឋាភិបាលត្រូវប្រឹងប្រែងរក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA ឲ្យបានដើម្បីធានានិរន្តរភាពការងារសម្រាប់កម្មកររោងចក្រនិងអ្នកទទួលផលពីវិស័យកាត់ដេរខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
បាទលោកអ្នកនាងកញ្ញាជាទីមេត្រីតើអ្នកជំនាញតាមដានការងារវិស័យវិជ្ជាណភ័ណ្ឌនេះមានយោបល់យ៉ាងណាដែរចំពោះការវិវត្តចុងក្រោយជាពិសេសចំពោះដំណឹងនៃការដែលថាប្រទេសចិននឹងបញ្ជូននាវា7គ្រឿងដឹកវត្ថុធាតុដើមមកកម្ពុជានេះហើយជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសផ្ទាល់តែម្ដងជាមួយនឹងប្រធានសហភាពការងារកម្ពុជាគឺលោកអាត់ធុនបាទខ្ញុំបាទសម្ភាសលោកតាមប្រព័ន្ធវីដេអូ Skype ខ្ញុំបាទសូមជម្រាបសួរលោកអាត់ធុនបាទអរសូមជម្រាបសួរបាទបាទលោកអាត់ធុនមកដល់ពេលនេះហាក់ដូចជាយើងមើលឃើញថាទំនាក់ទំនងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងមហាមិត្តចិនរបស់លោកនឹងហាក់ដូចជាហុចផ្លែផ្កាឲ្យហើយនៅពេលដែលកម្ពុជាកំពុងតែមានគ្រោះអាសន្ននេះលោកបានជ្រាបហើយថាប្រទេសចិននឹងបញ្ជូនវត្ថុធាតុដើមចំនួន7កប៉ាល់មកប្រទេសកម្ពុជាដើម្បីជួយដោះស្រាយវិបត្តិខ្វះវត្ថុធាតុដើមដែលអាចប្រឈមមុខទៅនឹងបាត់រោងចក្រប្រឈមមុខទៅនឹងភួរការងារដល់កម្មករជាដើមតើដំណឹងនេះលោកអធិជនមានប្រតិកម្មបែបណាដែរបាទបាទអរគុណច្រើនហើយខ្ញុំបានស្ដាប់នៅព័ត៌មាននេះផងដែរហើយខ្ញុំបានស្រាវជ្រាវទៅលើចំនួនដែលកុងតឺន័រចូលមកប្រទេសកម្ពុជាក្នុងមួយខែមួយខែដែលយើងបានតាមដាននោះគឺយើងឃើញថានេះគឺគ្រាន់តែជាវិធានការមួយដើម្បីជួយដោះស្រាយនៅបញ្ហាលំបាកបណ្ដោះអាសន្នតែប៉ុណ្ណោះព្រោះមកដល់ពេលនេះគឺយើងបានជែកជាមួយនឹងសមាគមក៏ដូចជាក្រុមហ៊ុនមួយចំនួនគឺថាមានរោងចក្រខ្លះគាត់មានកណាត់មានអំបោះតែខ្វះឡាវខ្វះសម្ភារៈជួឲ្យមួយចំនួនរោងចក្រខ្លះទៀតមានឡាវមានរ៉ូតខ្វះកណាត់អញ្ចឹងជាដើមអញ្ចឹងការដែលបញ្ជូនមកនៅក្នុងរយៈពេលខ្លីហើយបាន7 8កុងតឺន័រ7 8កប៉ាល់នេះខ្ញុំគិតថាវាអាចដោះស្រាយបានទៅក្រុមហ៊ុនសហគ្រាសគឺស្ថានណាដែលមានអីវ៉ាន់ខ្វះផ្នែកណាមួយដែលពួកគេខ្វះនោះហើយបើតាមដែលយើងបានតាមដានកន្លងមកគឺថាដើម្បីឲ្យដំណើរការទៅជាប្រក្តីនោះគឺថាក្នុងមួយខែមួយខែគឺកុងតឺន័រចូលច្រើនណាស់បើតាមដែលយើងបានធ្លាប់ដឹងព័ត៌មានគឺថារហូតដល់ 70,000 កុងតឺន័រឯណោះអញ្ចឹងក្នុងមួយខែមួយសប្តាហ៍ប្រហែលជា 2,000 កុងតឺន័រយ៉ាងតិចដែលយើងដឹងណាហើយនៅក្នុងនេះនៅពេលដែលមានកប៉ាល់មករយៈ7ក្នុងរយៈពេលខ្លីនោះខ្ញុំដឹងថាសំធំនៃវ៉ាន់នេះគឺមកគត់គង់បាននៅប្រមាណ100ទេប៉ុន្តែយ៉ាងហោចណាស់ក៏ខ្ញុំគិតថាវាជាការសាទររបស់ខាងនយោជកក៏ដូចជាខាងកម្មករដែលគាត់បាត់បង់ការងារឬក៏អ្នកដែលត្រៀមនឹងបាត់បង់នឹងអាចនឹងបន្តការងាររបស់គាត់បានមួយចំនួនធំដែរបាទបាទអរគុណលោកអាធុនការពិតការកង្វះវត្ថុធាតុដើមចេញពីប្រទេសចិននេះនៅសហរដ្ឋអាមេរិកនេះកាលពីចុងសប្តាហ៍នេះមានសេចក្តីប្រកាសព័ត៌មានថាថ្នាំពេទ្យទាំងឡាយដែលលក់នៅហ្វាម៉ាស៊ីប្រមាណ730មុខអាចនឹងអត់ក្នុងរយៈពេល2ខែខាងមុខទៀតនេះបញ្ហាដែលខ្វះថ្នាំពេទ្យនៅសហរដ្ឋអាមេរិកនេះគឺមកពីកង្វះវត្ថុធាតុដើមដែលផលិតចេញពីប្រទេសចិនហើយអ្វីដែលគេនិយាយនោះគឺថាមិនមែនមកពីខ្វះនាវាខ្វះយន្តហោះដឹកទេគឺរោងចក្រនៅឯប្រទេសចិនដែលផលិតវត្ថុធាតុដើមហ្នឹងគឺនៅបាត់ទ្វារនៅឡើយហើយគេបានសរសេរថា 40% នៃថ្នាំដែលផលិតលត់ដើម្បីបំរើនៅឯសហរដ្ឋអាមេរិកនេះគឺ 40% គឺបានវត្ថុធាតុដើមពីប្រទេសចិនបើសិនជារោងចក្រនៅប្រទេសចិននៅតែបិទទ្វារទេ2ខែខាងមុខទៀតនេះនៅសហរដ្ឋអាមេរិកថ្នាំពេទ្យចំនួន730មុខដែលគេមិនរៀបរាប់ថាថ្នាំពេទ្យប្រភេទអីទេអាចនឹងខ្វះខាតក៏ប៉ុន្តែដូចខ្ញុំបាទបានជម្រាបអំបញ្ញមិញអ្វីដែលគេនិយាយនេះគឺមិនប៉ះពាល់ទៅនឹងខ្វះមធ្យោបាយដឹកជញ្ជូនទេគឺមកពីរោងចក្រផលិតវត្ថុធាតុដើមនៅឯប្រទេសចិននោះគឺមានបាត់ទ្វារខ្ញុំចង់ដឹងសាច់រឿងនេះតើជាការពិតនឹងយ៉ាងម៉េចទៅវិញតើប្រកាសជាខ្វះនាវាដឹកឬមួយក៏ខ្វះវត្ថុធាតុដើមពីប្រទេសចិនតើលោកអាត់ធុនមានបានសិក្សាស្រាវជ្រាវពីចំណុចនេះទេបាទនៅក្នុងបញ្ហានេះគឺយើងអាចបានមានព័ត៌មានផ្លូវការទេក៏ប៉ុន្តែគឺធម្មតាកម្ពុជារបស់យើងគឺយើង
tay đầy non và thuộc thiết đám để ai như vậy tha chiên học xong kia rồi nó cứ sắp tới và thuộc thiết đám sống khăn để chỉ cần nát bò leo cho rồi có xong phía đẹp đẹp đá sống rách plus bạch chương rồi có bộ ACC bạch ACC nè chân này nó sọc mai nó cứ dương miên tại đôi chi rung chạ dương miên rung chạ miên cảm co miên tắc lương rồi có xong phía đẹp mua chùm luôn và lật cả tông ấy thì tôi thì nó sọc mai nâng hơi môi trường nông thôn nó cứ tha môi trường nông tiết cứ tha non cho mọc biệt địa xiên hay nó biết là phanh ha chìm ngư này cả làm thêm nó cứ dựng đá tha rộn chạ nơi biệt địa chấn nó cứ bật thêm mình chỉ phanh ha này cả đặt chủ đề ai mà nói về đi cứ dựng khơi tha lần này cứ miễn anh gì tha phẩm pơ gặp pa nó anh gì tha không mà gặp pa anh mà rơi con nó anh ba phẩm pơ phẩm bảy đó cứ anh tha một quan bị quan chứ chưa dựng cái tha về anh nó tốc ba phần năng dân bộ dân chia về bàn hà này đòi xa tại bàn hà cả đất nhưng kinh thành đôi chi mình bàn hà thì phần tại bộ dân chia bàn hà này đòi xa tại mình nơi không có thể chân nó mình ai chạy đầm la ca ban đời xa bàn hà chủ như và phía tham ấy thôi đừng ham phía tham ấy nữa nhưng kinh thành ca đo mau campuchia được từ một tiệp xây chiến nâng miền bàn hà hai được nửa phía là miền bàn hà nữa cái thời chia mình phát đi bị bắt này cả bắt bằng càng nghe rồi có cắt đại tâm nét tâm nông để chỉ cam rồi có ai như là quảng co rồi có cầm hôn mình ai tâm là cả bán về về nền miền thông hay dương khơi thang là nông về đi quay đẹp trong bàn chụp mùi cầm hôn chỉ chỉ là đại nó có tha lớn ấy cứ cầm bông tay tiếp trong chỉ chơi nó là snail rồi có order nó cứ tạ quay đẹp khoác hạt tại hôm nay quan được nhóm bạn lực lượng từ hàng đào mấy nhá về miền cảnh nát về miền nằm bò về miền leo về miền road về miền plastic về miền ấy chờ những chúng ta cái khoa pi hôm nay bảy hôm nay thì vẫn đang hai cái ban thưa cả order nữa mình chun màu chỉ mình toán làm bảy bằng bảy nhà nữa và tác chúng tôi cả order chỉ tu tư được trong thời thống nữa cái tham mình toán ban thưa phan ca cho ban lo nơi khi nông penite để ra miền rừng pi rất quan trọng đi mũi bảy hà đầm na ca chỉ bọc đây này ca phật lật nên không vật chân hai típ cứ ca bệnh chia tinh dịp lời ca là bao nè bệnh chia tinh nó cứ mà lo biết đấy cứ ăn toàn sầm rai thay khi nó đã ca bệnh chia tinh lời ca không tầm hôm phần na nơi khi nông dạ biết phần na nơi nơi lo đi chẳng cứ nơi khi nông ca rong chăm này ca đối với bệnh hà đã khiêm lưu lục át thôn nguyên phát sáng cứ bệnh hà tí bệnh hà tí mũi bệnh nhân khiêm mình chỉ làm thế thà vậy để đặt mao phẩm man công tình nơ tam niệm vi tam phẩm pi cường nó kết tích na triệt thiệp nên đằng chấm nuôn để đặt cả pi môn mà rồi hốt đào rộp mền công tình nơ nên bệnh hà tí mũi đã bị bạ nên ai đào sải bán duong vài từ mục bệnh hà tí pi đã lục át thôn nguyên phát sáng cứ bệnh hà miền lui sao chắc xong tốt cứ chế bà nhà hà tụm nút chất ở robot nè bình chia tình lúc tham ở đó tên ít nè bình chia tình nâng hạ đôi chỉ nơi miền mình miền tụm nút chất nè lại đôi chứ nè miền này thà bà nhà hà EBA nâng có chía bà nhà hà sầm khăn đã phư áo bất ở ruộng chạ hơi nâng chua ca nghe đó bộ cảm ơn cảm ơn cả rần này ní bởi tu hợp bây chỉ miền vật thọ thiết đám group con cả đời ta khuyên bát lược làng sẵn khai bà ní trầm trời tam ở vây đà lục át thôn và ở đây là cả lực lượng của bọn lực chất chân bất là những cái ở đây là trong bản lực lượng những cái trong nói pi trong nói như vậy បាទអរគុណលោកអាធុនដូច្នេះយើងមើលទៅបើសិនជាមានទាំងពីរចំណុចនេះហើយអ្វីទៅបើតែមានប្រាំពីរកប៉ាល់ដឹកមកក៏ដោយហើយទំនុកទុកចិត្តរបស់អ្នកបញ្ជាទិញនៅស្ទាក់ស្ទើរនៅអត់មានដាក់ការបញ្ជាទិញថ្មីដូច្នេះមើលទៅបែបបញ្ជាពីការបិទរោងចក្រមួយចំនួនបញ្ជាពីការព្យួរការងាររបស់កម្មករជិត 20000អ្នកហ្នឹងបើមើលទៅបែបជិះមិនរួចទេ ខ្ញុំសូមបញ្ជាក់ ថាបញ្ហានៃការបញ្ជូនវត្ថុធាតុដើមយឺតគឺធ្វើឲ្យវាស្ដាស្ទះការផលិតហើយពេលបច្ចុប្បន្ននេះហើយនៅពេលដែលវត្ថុធាតុដើមនោះមកដល់វិញខ្ញុំគិតថាវាអាចបំពេញបន្ថែមទៅក្រុមហ៊ុនសហគ្រាសឬស្ថានដែលខ្វះជាផ្នែកចំណែកហើយអាចនឹងកម្មករដែលត្រៀមនឹងភ្ជួរនឹងបានការងារធ្វើវិញខ្លះហើយអ្នកភ្ជួរនឹងអាចនឹងនៅបន្តភ្ជួរក្នុងរយៈពេលខ្លី ហើយបើសិនជាអីវ៉ាន់ឬក៏ថាសំភារៈវត្ថុធាតុដើមនេះមកជាប្រក្តីគឺបញ្ហានេះគេគិតថាវាអាចស្ដារឡើងបានវិញនេះគឺមកផ្នែក
ប៉ុន្តែផ្នែកមួយទៀតដូចខ្ញុំបានតែងតែលើកឡើងជាហោហែមកដោយសារតែយើងបានជជែកជាមួយនឹងអ្នកបញ្ជាទិញច្រើនដែរជាមួយនឹងក្រុមហ៊ុនឬក៏ខាងសមាគមដូចច្រើនដែរគឺថាបញ្ហា EVA មិនមែនជារឿងបញ្ហាតូចទេហើយសហគមន៍អឺរ៉ុបបានដាក់សេចក្តីសម្រេចដល់ 20% ក៏ប៉ុន្តែ 20% នេះមិនទាន់ប៉ះពាល់ទៅដល់ក្រុមហ៊ុនឬក៏ប្រទេសកម្ពុជាទេហើយការដែលប៉ះពាល់គឺធ្វើតតែសេចក្តីសម្រេចរបស់អ្នកបញ្ជាទិញដោយសារតែបើសិនជា 20% នេះដាក់ហើយបន្តមកអ្នកបញ្ជាទិញនៅតែកំងទិញដដែលបើនេះថាកម្ពុជាមិនប៉ះពាល់អីសោះតែម្ដងប៉ុន្តែបើសិនជា 20% នេះហើយអ្នកបញ្ជាទិញថយ 20% ដូច្នេះកម្ពុជានឹងប៉ះ 20% តែម្ដងហើយបើសិនជាអ្នកបញ្ជាទិញនោះគាត់បន្ថយលើសពីនេះទៅទៀតមានន័យថានឹងប៉ះពាល់ធំជាងនេះទៅទៀតអ្វីដែលយើងបានចេះហើយយើងបានសួរដែរថាតើការសម្រេចចិត្តយ៉ាងម៉េចដោយសារតែថ្ងៃទី12ខែសីហាខាងមុខនោះបានជាថ្ងៃដែលត្រូវផ្ដាច់ 20% ឬក៏มันអាចថាมันអាចផ្ដាច់បើសិនបើរដ្ឋាភិបាលដោះស្រាយបានវិញហើយដូច្នេះបានអ្នកបញ្ជាទិញជាច្រើននឹងបានយើងជជែកគ្នាក្រោយ3សប្ដាហ៍ក្រោយពេលដែលធ្វើសេចក្តីសម្រេចចិត្តរបស់សហគមន៍អឺរ៉ុបនោះក៏ថាគេកំពុងតែជជែកគ្នាប្រជុំនៅក្នុងចំណោមអ្នកផ្គត់ផ្គង់និងអ្នកផលិតទាំងអស់ហើយនឹងក្រុមហ៊ុនដែលពាក់ព័ន្ធទៅនឹងអ្នកលក់ហ្នឹងជជែកគ្នាអំពីការសម្រេចចិត្តនេះឯងហើយសម្រេចចិត្តយ៉ាងម៉េចគឺយើងនឹងមើលឃើញនៅពេលដែលគេសម្រេចចិត្តបាទលោកអាធុនយ៉ាងខ្លីមួយម៉ាត់តើបញ្ហាវីរុសកូវីដ-19ដែលធ្វើឲ្យខ្វះវត្ថុធាតុដើមហើយនឹងបញ្ហាដែលសហភាពអឺរ៉ុបនឹងផ្ដាច់ឬមួយនឹងភួរ 20% នៃប្រព័ន្ធអនុគ្រោះពន្ធនឹងខាងណាធំជាងកូវីដ-19ឬមួយក៏ EBA ខ្ញុំគិតថាក្នុងរយៈពេលខ្លីកូវីដ-19គឺបញ្ហាធំប៉ុន្តែក្នុងរយៈពេលវែងអា 20% ឬក៏សហគមន៍អឺរ៉ុបដាក់ហ្នឹងគឺថាវាមានរយៈពេលវាប៉ះពាល់ខ្លាំងជាងបាទបាទអរគុណលោកអាធុនដែលបានផ្ដល់បទសម្ភាសន៍ដល់ខ្ញុំបាទនេះឱកាសនេះខ្ញុំបាទសូមជម្រាបលាលោកតាត្រឹមនេះសិនបាទបាទសូមអរគុណសូមជម្រាបលាបាទបាទលោកនាងកញ្ញាជាទីមេត្រីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននៅថ្ងៃទី9ខែមីនានេះបញ្ជាឲ្យស្ថាប័នពាក់ព័ន្ធបើកកិច្ចប្រជុំមួយដើម្បីជួយរកមធ្យោបាយដល់កម្មករដែលភួរពីការងារបាទយើងបានសម្ភាសលោកអាត់ធុនអំពីបញ្ហានេះពេលមុននេះបន្តិចហើយលោកបានបញ្ជាក់ឲ្យដោយលោកនាងបានជ្រាបហើយថាវិធានការទាំងអស់នេះគឺជាវិធានការបន្ទាន់ចំពោះមុខទេបញ្ហាសំខាន់គឺជាដែលអាចប៉ះពាល់ដល់វិស័យវិញ្ញាណភ័ណ្ឌនៃប្រទេសកម្ពុជាជាសំខាន់គឺការដែលធ្វើយ៉ាងណាដើម្បីឲ្យកុំឲ្យសហភាពអឺរ៉ុបផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធពីប្រទេសកម្ពុជាបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះដែរក៏ប្រកាសថាលោកនឹងឲ្យគ្រូពេទ្យយកសំណាក់របស់លោកទៅពិនិត្យរោគជំងឺ COVID-19 ក្រោយពីលោកមានអាការៈតឹងច្រមុះសង្គមស៊ីវិលយល់ថាប្រសិនបើលោកហ៊ុនសែនសង្ស័យខ្លួនឯងដូច្នេះគួរតែកុំទៅជិតជាមួយនឹងមនុស្សដទៃទៀតដើម្បីជៀសវាងការចម្លងមេរោគក្នុងករណីពិនិត្យទៅឃើញមានលទ្ធផលវិជ្ជមានបាទទោះជាយ៉ាងណាក៏ដោយចោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសនេះដោយលោកបញ្ជាក់ថាអ្វីត្បិតតែលោកប្រកាសថានឹងពិនិត្យរោគវីរុសកូវីដ-19នេះក៏ដោយសារលោកតាំងច្រមុះក៏ដោយការប្រកាសនេះក៏កើតឡើងក្រោយពេលដែលកម្ពុជាបានរកឃើញមានអ្នកឆ្លងមេរោគកូវីដ-19ដែរនៅខេត្តសៀមរាបហើយការរកឃើញនេះគឺខុសពីអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ប្រកាសថាកម្ពុជាទាល់តែមានថ្ងៃទី31នៅក្នុងខែកុម្ភៈនេះទើបមានវីរុសកូវីដ-19បាទក៏ប៉ុន្តែបែកចេញអំពីរឿងវីរុសកូវីដ-19នេះបន្តិចសិនលោកអ្នកនាងប្រហែលជាមិនទាន់បានជ្រាបទេឬមួយក៏បានជ្រាបរួចទៅហើយថាមានអ្នកធំពីររូបនៃរបបក្រុងភ្នំពេញហើយអ្នកធំពីររូបនោះត្រូវជាឪពុកនិងកូននឹងគ្នាផងបានគ្រប់គ្រងធមពលអគិសនីនៅកម្ពុជាអស់រយៈពេល20ឆ្នាំកន្លងទៅនេះហើយក្នុងរយៈពេល20ឆ្នាំនេះពួកគេទិញដីទិញផ្ទះនៅរដ្ឋ Florida និងនៅរដ្ឋ Georgia នៃសហរដ្ឋអាមេរិកក្នុងតម្លៃវ៉ាលានដុល្លារសហរដ្ឋអាមេរិកតើមន្ត្រីពីររូបនោះជាណាលោកនាងអាចមិនទាន់ស្គាល់ក៏ប៉ុន្តែលោកហ៊ុនសែនបានស្គាល់ច្បាស់ហើយលោកដឹងទៀតថាលុយនោះបានមកពីអំពើពុករលួយហើយបើមានមន្ត្រីណាមានលុយសល់ចាយមិនអស់យកទៅទុកនៅនឹងប្រទេសអាមេរិកហើយត្រូវអាមេរិករឹបអូសខ្ញុំស្វាគមន៍ការរឹបអូស
ព្រោះនោះជាប្រាក់បានមកពីអំពើពុករលួយយករកអានឹងដើម្បីឲ្យខ្ញុំបានឃើញមុខមាត់ពិតនៃមន្ត្រីដែលមានប្រាក់យកចាយមិនអស់យកចោលទៅស្រុកគេបាននៅថ្ងៃពុធទី11មីនានេះយើងនឹងបង្ហាញមុខមាត់ពិតនៃមន្ត្រីដែលចាយលុយមិនអស់ហើយយកទៅទុកនៅអាមេរិកនេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនារបាយការណ៍ស៊ើបអង្កេតពិសេសមួយអំពីរឿងនេះនារាត្រីថ្ងៃពុធទី11ខែមីនានេះកុំបីខានឡើយបាទលោកនាងកញ្ញាជាទីមេត្រីកម្មករនៃរោងចក្រផលិតកាបូបយួរដៃប្រមាណ300អ្នកនាំគ្នាធ្វើកោតកម្មទាមទារឲ្យថៅកែចិនទទួលយកតំណែងពួកគេ4អ្នកឲ្យចូលធ្វើការវិញនិងទទួលស្គាល់ការបង្កើតសហជីពក្នុងរោងចក្រតំណែងកម្មករលោកអ៊ូឆវ៉ាន់ប្រាប់អាស៊ីសេរីនៅថ្ងៃទី9ខែមិនិនាថាបាទសូមទោសលោកអ៊ូឆវ៉ាន់ឬអ៊ូឆវ៉ាន់សរសេរមិនច្បាស់សូមទោសបើសិនជាខ្ញុំអានមិនច្បាស់បាទលោកអ៊ូឆវ៉ាន់ប្រាប់អាស៊ីសេរីនៅថ្ងៃទី9ខែមិនិនានេះថាភាគីថៅកែនៅតែមិនព្រមទទួលយកពួកគាត់ទាំង4នាក់ឲ្យចូលធ្វើការវិញទេធ្វើបើមានការសម្របសម្រួលដោះស្រាយវិវាទនេះពីមន្ត្រីនៃក្រសួងការងារម្ដងជា2ដងហើយក៏ដោយលោកឲ្យដឹងថាកម្មករភាគច្រើនយល់ព្រមសម្រេចឲ្យពួកគាត់4នាក់ធ្វើជាតំណាងពួកគេដើម្បីការពារផលយោពួកគេក៏ប៉ុន្តែភាគីរោងចក្របែរជាមិនចង់ឲ្យមានតំណាងកម្មករឬសហជីពណាមួយនៅក្នុងរោងចក្រនេះឡើយក្រៅតែពីសហជីពខាងភាគីថៅកែបានបង្កើតឡើងប្រធានរដ្ឋបាលរោងចក្រ TNL លោកឈុនពេងលេងប្រាប់អាស៊ីសេរីយ៉ាងខ្លីថាភាគីរោងចក្រកំពុងពិភាក្សាដោះស្រាយរឿងនេះជាមួយមន្ត្រីនៃក្រសួងការងារនិងតំណាងកម្មករក៏ប៉ុន្តែការសម្រេចយ៉ាងណានោះនៅមិនទាន់លេចចេញនៅឡើយទេអាស៊ីសេរីមិនអាចសុំការបំភ្លឺនេះបានពីមន្ត្រីផ្សះផ្សាវិវាទនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកឡាំប៊ុនថាដែលចុះដោះស្រាយវិវាទការងារបាននៅឡើយទេដោយគ្មានអ្នកទទួលទូរស័ព្ទក្រុមកម្មករបញ្ជាក់ជំហរថាប្រសិនបើភាគីថៅកែមិនព្រមទទួលយកដំណាងពួកគេវិលចូលធ្វើការវិញទេនោះការស្រាយទាមទារតវ៉ានៅមុខរោងចក្រនឹងបន្តធ្វើទៀតរហូតដល់បានដំណោះស្រាយគិតចាប់តាំងពីថ្ងៃទី3ខែមិនិនាកម្មករបានចេញធ្វើកោតកម្មដើម្បីឲ្យមានដំណោះស្រាយរឿងនេះអស់រយៈពេលជិតមួយសប្តាហ៍មកហើយរោងចក្រផលិតកាបូបដៃ LNT សំទោស TNL Cambodia មានកម្មករបម្រើការងារសរុបប្រមាណ7400អ្នករោងចក្រនេះមានទីតាំងស្ថិតនៅភូមិតាភីមសង្កាត់កំបូលខណ្ឌកំបូលរាជធានីភ្នំពេញបានងារទៅខេត្តសៀមរាបឯនោះវិញក្រុមកម្មករជួសជុលប្រាសាទមេបុនខាងលិចជាង100អ្នកកំណត់គ្នាតវ៉ាជាថ្មីនៅថ្ងៃទី16មិនិនាខាងមុខនេះដើម្បីទាមទារឲ្យអាជ្ញាធរដោះស្រាយវិវាទកម្មករជាមួយអាជ្ញាធរអប្សរាដែលអូសបន្លាយជាង2ឆ្នាំមកហើយលោកវ៉ែនសមីតមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington មេការដ្ឋានសំណង់ជួសជុលប្រាសាទមេបុនខាងលិចនឹងជាប្រធានសហជីពគម្រោងសាលាបារាំងចុងបូពាប្រទេសលោកចិនសផលឲ្យដឹងថាញត្តិរបស់ក្រុមកម្មករជូនដំណឹងពីគម្រោងតវ៉ានៅថ្ងៃទី16មីនាបានយកទៅដាក់ជូនអាជ្ញាធរខេត្តសៀមរាបរួចហើយនៅព្រឹកថ្ងៃទី9មីនាលោកថាក្រុមកម្មករក្រុងជួបជុំគ្នាប្រហែល100នាក់នៅមុខបរិវេណសាលាបារាំងចុងបូពាប្រទេសក្នុងក្រុងសៀមរាបដើម្បីសម្ដែងការតវ៉ាចាប់ពីថ្ងៃទី16មីនារហូតតទៅមានដំណោះស្រាយលោកចិនសផលថាមូលហេតុដែលបណ្ដាលឲ្យក្រុមកម្មករតវ៉ាជាថ្មីដោយសាររយៈពេលជាង2ឆ្នាំមកនេះអញ្ញាធរអប្សរាដែលទទួលបានគម្រោងជួសជុលប្រាសាទមេបុនខាងលិចបន្តពីសាលាបារាំងចុងបូពាប្រទេសមិនព្រមទទួលយកក្រុមកម្មករចូលធ្វើការវិញទេលោករំលឹកថាក្រុមកម្មករតវ៉ាទាំងអស់មានគ្នា126នាក់សុទ្ធតែជាកម្មករជំនាញខាងជួសជុលប្រាសាទតាំងពីកំឡុងឆ្នាំ1990និងតែងតែជួសជុលប្រាសាទបុរាណនានាក្នុងខេត្តសៀមរាបក្រោមគម្រោងរបស់សាលាបារាំងចុងបូពាប្រទេសនៅកំឡុងឆ្នាំ2018សាលាបារាំងចុងបូពាប្រទេសបានផ្ជួសការងារក្រុមកម្មករទាំងអស់ដោយសារអធិការជំនួយហើយនៅឆ្នាំ2019រដ្ឋាភិបាលបានទម្លាក់កញ្ចប់ថវិកាជួសជុលប្រាសាទមេបុនខាងលិចបន្តទៀតតែឲ្យទៅអាជ្ញាធរអប្សរាជាអ្នកគ្រប់គ្រង
ហើយអាជ្ញាធរអប្សរាបានកែប្រែលក្ខខណ្ឌការងារជាច្រើនចំណុចដែលធ្វើឲ្យបាត់បង់អត្ថប្រយោជន៍កម្មករទើបមានការតវ៉ាមិនព្រមចូលធ្វើការដល់សប្តាហ៍ថ្ងៃតាមលិខិតម្លៃថាអស់លុយគេផ្អាកយើងថាចាំមានលុយគេហៅមកទេគេបានលុយមកខាងទូតគេអត់ឲ្យទៅអីអីអូវិញអញ្ចឹងក៏ពួកយើងប្រងចាំការងារហ្នឹងត្រឡប់មកវិញដែររយៈពេល2ឆ្នាំហើយឥឡូវរងដូចថាយើងដាច់ការងារអស់គ្នាអត់ព្រមអត់បានឥឡូវយើងដឹកជាចាស់ថាទឹកដល់ច្រមុះហើយយើងទៅប្រកាសការតវ៉ាទូតតវ៉ាហ្នឹងឯងសេចក្តីជូនដំណឹងរបស់ក្រុមកម្មកជួសជុលប្រាសាទមេបុនខាងលិចបញ្ជាក់ថាកន្លងទៅក្រុមកម្មកបានស្វាស្វែងរកដំណោះស្រាយករណីនេះនៅតាមស្ថាប័នរដ្ឋជាច្រើនមកហើយប៉ុន្តែមិនទទួលបានដំណោះស្រាយទេដូច្នេះទើបសម្រេចណាត់គ្នាធ្វើការតវ៉ាអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីខាងភៀកគីអាជ្ញាធររដ្ឋបាលខេត្តសៀមរាបចំពោះញត្តិរបស់ក្រុមកម្មកបានទេដោយសារលេខទូរស័ព្ទរបស់មន្ត្រីទទួលញត្តិឈ្មោះនួនម៉ាឡាចុះហត្ថលេខាទទួលញត្តិពីក្រុមកម្មកមិនលើកទូរស័ព្ទនៅថ្ងៃទី9មីនាចំណែកប្រធាននាយកដ្ឋានផ្សព្វផ្សាយនិងជាអ្នកនាំពាក្យអាជ្ញាធរអប្សរាលោកលងកុសលប្រាប់អាស៊ីសេរីថាការដាក់ញត្តិរបស់ក្រុមកម្មការគឺជាសិទ្ធិរបស់ពួកគេចំពោះវិវាទនេះលោកអះអាងថាអាជ្ញាធរអប្សរាមិនបានបដិសេធកម្មការក្នុងការចូលធ្វើការវិញទេតែដោយសារក្រុមកម្មការមិនព្រមទទួលយកលក្ខខណ្ឌការងាររបស់អាជ្ញាធរអប្សរាដូច្នេះលោកមិនអាចបង្ខំក្រុមកម្មការបានឡើយរីឯការជួសជុលប្រាសាទមេបនខាងលិចកំពុងតែបន្តធ្វើតាមគម្រោងដោយមានគណៈកម្មការថ្មីចូលធ្វើការជំនួសចំហរបស់យើងគឺយើងអត់មានទៅបដិសេធទេក៏ប៉ុន្តែសំខាន់តែគាត់ទទួលយកនៅហេតុផលអត់អាហ្នឹងខ្ញុំបានបញ្ជាក់ហើយគឺយើងបានជួបគ្នាហើយយើងពិភាក្សាគ្នាក៏ប៉ុន្តែបើគាត់មិនទទួលយកតែជំរឿនឬក៏ជាហេតុផលដែលយើងផ្ដល់ជូនគាត់អាហ្នឹងយើងមានទៅសិទ្ធិអីបង្ខំគាត់អញ្ចឹងបានខ្ញុំបញ្ជាក់ថាការងារជួសជុលប្រាសាទគឺនៅតែបន្តអាហ្នឹងគឺអញ្ចឹងប្រធានសហព័ន្ធសហជីពកម្មករសំណង់និងព្រៃឈើកម្ពុជាលោកសុកគិនយល់ថាអាជ្ញាធរអប្សរាគួរផ្ដល់លក្ខខណ្ឌការងារឲ្យកម្មករដោយការចំនួនគ្រប់គ្រងគម្រោងដោយសាលាបារាំងចុងបូព៌ាប្រទេសដោយមិនត្រូវកັບកេងនិងកាត់បន្ថយអត្ថប្រយោជន៍របស់កម្មករឡើយចឹងអរិយពេល2ឆ្នាំកន្លងមកដែលគាត់រងចាំគឺគម្រោងអត់បានយកពួកគាត់ចូលធ្វើការវិញទេហើយបែរជាគម្រោងមានលុយបន្តហើយគាត់នឹងយកកម្មកតថ្មីចូលធ្វើការវិញអញ្ចឹងពួកគាត់អត់សប្បាយចិត្តក្នុងការគម្រោងការអនុវត្តអញ្ចឹងចឹងខ្ញុំគិតថាបើសិនបើយើងពិនិត្យមើលផ្លេចបានគឺថាគម្រោងអនុវត្តខុសពីច្បាប់នៅក្នុងប្រទេសកម្ពុជាមេការដ្ឋានលោកចិនសុផលអះអាងទៀតថាអាជ្ញាធរបានកាត់បន្ថយអត្ថប្រយោជន៍កម្មករនៅពេលទទួលបានគម្រោងថវិកាបន្តពីសាលាបារាំងចុងបូព៌ាក្នុងនោះដូចជាបដូរប្រាក់ឈ្នួលពីប្រាក់ប្រចាំខែឲ្យមកជាប្រាក់ឈ្នួលតាមថ្ងៃធ្វើការវិញដោយគ្មានថ្ងៃឈប់សម្រាកតាមច្បាប់ការងារពលគឺទាល់តែធ្វើការទើបមានប្រាក់ឈ្នួលគ្មានធានារ៉ាប់រងគ្មានប្រាក់អតីតភាពការងារជាដើមខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននីតិខ្មែរកម្ពុជាក្រោមមលូននេះកញ្ញាជីទីមេត្រីពលរដ្ឋខ្មែរក្រោមប្រមាណ200នាក់ដែលបានរត់គេចចេញពីការធ្វើទុកបុកម្នេញរបស់អាជ្ញាធរប្រទេសកុម្មុយនីសវៀតណាមបច្ចុប្បន្នកំពុងសំងំលាក់ខ្លួននៅប្រទេសថៃក្នុងនាមជាជនភៀសខ្លួននៅប្រទេសថៃទោះបីជាពួកគេអាចរួចផុតពីការធ្វើបាបពីសំណាក់អាជ្ញាធរវៀតណាមក្តីពួកគេនៅតែបន្តជួបបញ្ហាក្នុងការរស់នៅប្រចាំថ្ងៃនិងប្រឈមមុខនឹងការចាប់បញ្ជូនខ្លួនត្រឡប់ទៅប្រទេសវៀតណាមវិញបាទពីរដ្ឋធានីជនតនលោកយុនសមៀនមានសេចក្តីរាយការណ៍លម្អិតអំពីរឿងនេះដូចតទៅជនភៀសខ្លួនខ្មែរក្រៅម្នាក់មកពីខេត្តឃ្លាំងលោកថាច់ថាញ់វាងដែលទទួលបានសិទ្ធិជាជនភៀសខ្លួននៅប្រទេសថៃជាង6ឆ្នាំមកហើយប៉ុន្តែលោកមិនត្រូវបានអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបញ្ជូនទៅរស់នៅប្រទេសទី3នៅឡើយទេលោកថាដើម្បីទ្រទ្រង់ជីវភាពរស់នៅប្រទេសថៃលោកបានទៅជួយលើកបន្លែជនជាតិថៃនៅពេលយប់ដោយក្នុងមួយខែលោកទទួលបានប្រាក់កម្រៃប្រមាណ3000បាតឬស្មើនឹង100ដុល្លារលោកថាក្រោយទូទាត់ថ្លៃបន្ទប់ជួលរួចមកលោកស្ទើរគ្មានសល់លុយអ្វីទេហើយខែខ្លះលោកថែមទាំងខ្ចីលុយអ្នកជិតខាងចាយក៏មាននេះនេះនៅកន្លែងនេះនេះជ័យបណ្ដាធ្វើការបណ្ដាច
ជនភៀសខ្លួនរូបនេះឲ្យដឹងថាបន្លែដែលលោកកំពុងចិត្តនេះគឺលោកទទួលបានពីថៅកែនៅពេលលោកទៅជួយលើកបន្លែនៅផ្សារដើម្បីយកមកទទួលទានលោកថាការងាររបស់លោកមិនឋិតថេរនោះទេព្រោះលោកជាជនភៀសខ្លួនពិបាករកការងារធ្វើដោយសារតែលោកមិនមានច្បាប់ធ្វើការងារឥឡូវតោះរកបានទេបានអីកំពេចកំប៉កគ្រូធ្វើអញ្ចឹងនឹងចេះតែទៅបានណាគេហៅអីអញ្ចឹងទៅហើយយើងតែកតងជាមួយនឹងខ្មែរខាងខ្មែរកណ្ដាលខ្មែរកម្ពុជាគេមកធ្វើការគេមានប៉ាសពតស្របច្បាប់ហ្នឹងណាហើយគេធ្វើអញ្ចឹងទៅគេធ្វើពេលគេខ្វះគ្នាអញ្ចឹងទៅគេហៅយើងទៅជួយធ្វើបានមកពេលអីមន្ត្រីក្រមជនភៀសខ្លួនខ្មែរក្រោមនៅប្រទេសថៃឲ្យដឹងថាជនភៀសខ្លួនខ្មែរក្រោមនៅប្រទេសថៃសប្តាហ៍ថ្ងៃមានចំនួន57គ្រួសារស្មើនឹងជាង200នាក់ជនភៀសខ្លួនទាំងនោះអ្នកខ្លះរស់នៅប្រទេសនេះចាប់ពី1ឆ្នាំរហូតជាង10ឆ្នាំមកហើយបរិសសម្បល់ខ្មៅស្រអែមលោកថាច់ថាញ់វាងរៀបរាប់ថាការរស់នៅលើទឹកដីខ្មែរកម្ពុជាក្រោមលោកបានបួសរៀនជាសង្ឃលោកថាមូលហេតុដែលអាញាធិបតេយ្យវៀតណាមធ្វើទុកបុកម្នេញលើរូបលោកព្រោះលោកមិនព្រមរៀបចំកម្មវិធីសិក្សានៅក្នុងវត្តដោយបញ្ចូលប្រវត្តិមេដឹកនាំវៀតណាមលោកហូជីមិញចូលក្នុងសៀវភៅដែលបង្រៀនខ្មែរក្រោមហើយគេឲ្យយើងរៀនមានប្រវត្តិអ៊ំហូហើយណាទីនោះមិនខ្ញុំមិនព្រមធ្វើដូចមួយឆ្នាំហើយពីរឆ្នាំអញ្ចឹងទៅគេចាប់ប្រងវាត្រូវតម្រូវឲ្យប្រសង់ខ្មែរយើងរៀនប្រវត្តិអ៊ំហូជាទូទៅទាំង